សូមជម្រាបសួរលោកខឹមសានិតបាទសូមជម្រាបសួរបងបាទលោកខឹមសានិតគឺជាបេក្ខជនម្នាក់របស់កម្ពុជាដែលមានតែម្នាក់គត់ដែលបានទៅប្រឡងនៅក្នុងកម្មវិធីដែលមានឈ្មោះថា Mr United Continent ឆ្នាំ2016នៅក្នុងប្រទេសហ្វីលីពីនហើយកម្មវិធីនេះលោកទទួលបានចំណាត់ថ្នាក់លេខ3ជាកម្មវិធីដែលម្ដេចដែរលោកអាចជម្រាបបានទេលោកកម្មវិធី Mr United Continent 2016ហ្នឹងគឺជាកម្មវិធីប្រកួតប្រុសស្អាតឬក៏ប្រុសសង្ហាដែលមានលក្ខណៈសម្បត្តិរូបរាងស្អាតនិងជាពិសេសមានទាំងចំណេះដឹងនិងយកពីវប្បធម៌ដែលប្រទេសគេមានរៀងៗខ្លួននឹងយកមកប្រកួតគ្នាបងការប្រកួតនឹងគេដាក់លក្ខខណ្ឌមកថាយើងត្រូវការឲ្យគេខ្លះត្រូវការឲ្យគេខ្លះដើម្បីអ្វីខ្លះដែលគេត្រូវការបាទគេត្រូវការទី1គឺកម្ពស់ពីកម្ពស់ប៉ុណ្ណាដល់ប៉ុណ្ណាអញ្ចឹងហើយនឹងអាយុហើយនឹងរូបរាងរូបសម្បត្តិទាំងអស់ចំណេះដឹងអីគេចំណេះដឹងទាំងអស់យកចំណេះដឹងដែរគេយកទៅកម្រិតណាដែរដែលគេកំណត់ថាយកបរិញ្ញាបត្របាក់ឌុបឬក៏យ៉ាងម៉េចយកពីបាក់ឌុបឡើងមកនៅក្នុងកម្មវិធីហ្នឹងតើមានវិញ្ញាសាអ្វីខ្លះដែរលោកអាចជម្រាបបានទេក្នុងកម្មវិធីហ្នឹងមានវិញ្ញាសាច្រើនការប្រកួតសមត្ថភាពរូបសម្រស់ចំណេះដឹងផ្នែកកីឡានិងការបង្ហាញម៉ូដការរាំនិងប្រភេទជាច្រើនខ្ញុំប្រកួតការស្លៀកពាក់គេហៅថា resort wear និង swim wear អញ្ចឹងអាហ្នឹងគឺយើងប្រកួតគ្នាថ្ងៃទី1ហើយថ្ងៃបន្តមកទៀតគឺយើងប្រកួត Special Talent Special Talent គឺជាការប្រកួតបង្ហាញសមត្ថភាពប្រទេសគេមានអីចឹងទៅគេយកមកបង្ហាញសម្រាប់ខ្ញុំមានការបង្ហាញរបស់ខ្ញុំគឺក្បាច់គុនបុរាណខ្មែរខ្ញុំយកទៅប្រកួតនិងសម្ដែងគេឲ្យគេមើលចឹងទៅហើយមួយទៀតការស្លៀកពាក់បុរាណប្រពៃណីរបស់យើងយកទៅបង្ហាញគេហើយថ្ងៃបន្តមកទៀតយើងមានការប្រកួតជាច្រើនទៀតដូចជាការប្រកួតកីឡាជាមានជាការរត់ប្រណាំងជាការចែវទូប្រណាំងគ្នានៅក្នុងសមុទ្រគេហ្នឹងបន្តមកការស្លៀកជាខោហែលទឹកហ្នឹងបងអាហ្នឹងមួយទៀតហើយបង្ហាញពីក្បាច់រាំអ្វីដែលសំខាន់គឺចំណេះដឹងហ្នឹងមកគឺមានការសម្ភាសគេមានគណៈកម្មការដល់ទៅ5ភាចំណេះដឹងទូទៅតែម្ដងចំណេះដឹងទូទៅនឹងការផ្ទាល់ខ្លួនសម្ភាសពីប្រទេសយើងពីពិភពលោកពីអីជាច្រើនប្រកួតនេះរយៈពេលប្រហែលថ្ងៃទៅការប្រកួតនេះខ្ញុំទៅរយៈពេល2សប្តាហ៍បងមានអារម្មណ៍មិនដែរនៅពេលដែលខ្លួនឯងតំណាងឲ្យប្រទេសកម្ពុជាតែមួយរូបដែលទទួលបានចំណាត់ថ្នាក់លេខ3នៅក្នុងកម្មវិធី Mr United Continent ឆ្នាំ2016ហើយដែលមានប្រទេសជាច្រើនចូលរួមនឹងបាទរំភើបនិងសប្បាយចិត្តដែលមិនស្មានណាខ្លួនឯងខំប្រឹងធ្វើតែទទួលបានលទ្ធផលប៉ុន្តែលទ្ធផលហ្នឹងវាមិនល្អខ្លាំងទេតែក៏វាមិនអខុសអីដែរប៉ុន្តែយើងធ្វើតើអស់សមត្ថភាពរបស់យើងហើយយើងទទួលបានគេហៅថាពានរង្វាន់ Top 3 Top 3ហ្នឹងគឺជាហៅ Best Physic គឺរូបរាងស្អាតគឺខ្ញុំទទួលបានពានរង្វាន់ដែរនេះគឺជាពានរង្វាន់របស់នេះគេហៅថាពាន Best Physic Top 3ខ្ញុំទទួលបានពានហ្នឹងមួយខ្ញុំនឹកស្មានថាខ្ញុំនឹងល្បីដល់ថ្នាក់ឃើញខ្ញុំឃើញគេ Share និង Like រូបខ្ញុំច្រើនហើយគេលើកទឹកចិត្តគេ Comment ហ្នឹងស៊ូស៊ូអញ្ចឹងខ្ញុំខំប្រឹងធ្វើខ្ញុំទៅដល់នោះដំបូងខ្ញុំម្នាក់ឯងអញ្ចឹងខ្ញុំថាសូមបីតាការស្លៀកពាក់ដឹងហើយថាខោអាវបុរាណខោអាវក្បាច់គុណអ្វីទាំងអស់ហ្នឹងខ្ញុំពាក់ខ្លួនឯងហ្នឹងវាពិបាកទាំងតែខ្ញុំព្យាយាមបកហាត់ពាក់ទៅដល់ខ្ញុំពាក់ខ្លួនឯងហើយខ្ញុំខំប្រឹងធ្វើថាដូចតាចេញពីបេះដូងចេញពីចិត្តយើងថាដើម្បីប្រទេសជាតិយើងខំប្រឹងធ្វើហើយទៅដល់នោះខ្ញុំសប្បាយចិត្តមួយទៀតត្រង់ថានៅនោះមានអ្នកគ្រប់គ្រងខ្ញុំច្រើនហើយខ្ញុំនឹកស្មានដល់ថាអញ្ចឹងថាយើងចោះពីលើឡានឬក៏យើងទៅណាយើងទៅណៃគឺគេហូយើងហ្មងហើយគេសុំហត្ថលេខាសុំថតរួមមួយយើងច្រើនដែលនឹកស្មានដល់ថាវាល្បីដល់ថ្នាក់នឹងសប្បាយចិត្តមានប្រមាណប្រទេសដែរដែលចូលរួមហើយបេក្ខជនចំនួនប្រមាណដែរដែលចូលរួមនៅក្នុងកម្មវិធីនឹងបាទខ្ញុំចាំបានថាការប្រកួតនឹងមាន22បេក្ខជនប៉ុន្តែពេលទៅដល់ឃើញតែ17បេក្ខជនទេមានប្រទេសមួយចំនួនដូចជាមានបេក្ខជនគេខ្លះដល់10ម៉ាឡេមានដល់2នាក់វៀតណាមមាន3នាក់
ហ្វីលីពីនមាន2អ្នកទៀតសម្រាប់កម្ពុជាយើងគឺមានតែរូបខ្ញុំបាទម្នាក់ទេអ្នកដែលជាប់លេខ1ហើយនឹងលេខ2តើបាននៅទៅលើប្រទេសណាវិញបាទលេខ1ប្រទេសឥណ្ឌាលេខ2ប្រទេសអង់គ្លេសតមកលេខ3គឺលោកតែម្ដងបាទបាទមានការលំបាកទេនៅពេលដែលយើងទើបតែចូលទៅក្នុងក្រុមហ៊ុនមួយដែលមានឈ្មោះថា Sun Super Model Cambodia រយៈពេលទើបតែ6ខែហើយក៏បានឱកាសទៅប្រកួតតារា model នៅក្នុងប្រទេសហ្វីលីពីនតែម្ដងការពិបាកមានប៉ុន្តែសំខាន់យើងចេះរៀបចំការវិភាគនិងពេលវេលារបស់យើងថាយើងត្រូវធ្វើអីមុនធ្វើអីមុនហើយយើងត្រូវទៅប្រទេសគេហ្នឹងខ្ញុំត្រូវធ្វើអីគេខ្លះហើយក៏ខ្ញុំមានបានការណែនាំពីបងសិស្សច្បងជំនាន់មុនមុនអញ្ចឹងគាត់ណែនាំហើយនឹងជាពិសេសគឺប្រធានក្រុមហ៊ុនខ្ញុំហ្នឹងក្នុងវិញ្ញាសាដែលលោករៀបរាប់អំបញ្ញមិញខាងលើហ្នឹងតើវិញ្ញាសាណាមួយដែលលំបាកសម្រាប់លោកខ្លាំងជាងគេវិញ្ញាសាទាំងអស់ដែលពិបាកសម្រាប់ខ្ញុំគឺការបញ្ចេញក្បាច់គុណក្បាច់គុណអ្វីដែលលោកយកទៅបង្ហាញដែលជាក្បាច់គុណខ្មែរនោះបាទក្បាច់គុណដែលខ្ញុំបង្ហាញគឺយុទ្ធក្រមខំក្បាច់គុណរបស់ខ្មែរយើងបុរាណយើងក្បាច់ហ្នឹងខ្ញុំខំប្រឹងហ្វឹកហាត់ប៉ុន្តែចំណុចដែលពិបាករបស់ខ្ញុំហ្នឹងគឺនៅលើឆាកហ្នឹងគឺវារបៀបថាការ៉ូស៊ីម៉ង់អត់វាអត់មានក្រាលអីអាការប្រកួតថ្ងៃ special talent ហ្នឹងគឺគេបង្ហាញនៅខែរបស់គេមួយហ្នឹងហើយអញ្ចឹងពេលខ្ញុំបញ្ចេញក្បាច់គុនហ្នឹងខ្ញុំត្រូវការសម្ដែងលើហ្នឹងទៅខ្ញុំបែកក្បាលជង្គង់អាយ៉ះក្បាលជង្គង់ព្រោះខ្ញុំខំប្រឹងពេកខ្ញុំសម្ដែងឲ្យវាកុំឲ្យយើងថាគឺយើងបង្ហាញទៅតិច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 គឺខ្ញុំវាយមែនតើហើយពេលហ្នឹងអារម្មណ៍ចូលភ្លេងបុកហ្នឹងទៅខ្ញុំវាយមែនតើខ្ញុំលេងមែនតើហ្នឹងទៅខ្ញុំលោតទៅលើសារលុតជង្គង់ហើយគុនគ្រូគុនអីហ្នឹងទៅវាឈឺក្បាលជង្គង់អាយ៉ះឈាមហ្នឹងទៅហើយដល់ពេលអញ្ចឹងវាខូចកន្លែងជង្គង់យើងដល់ពេលយើងស្លៀកខោផ្សេងផ្សេងឬក៏ខោខ្លីខោហែទឹកឃើញរបួសជង្គង់ខ្ញុំអញ្ចឹងក្រៅពីក្បាច់គុនអត់មានអីជាការលំបាកសម្រាប់លោកទេដោយសារសម្រាប់លោកស្អាតស្រាប់ទៅហើយធម្មជាតិមានដូចជាកីឡាមួយទៀតកីឡាខ្ញុំចែវទូកខ្ញុំអត់ដែរចែវទូកទេហើយដល់ពេលទៅចែវទូកលើសមុទ្រគេហ្នឹងវាឆ្ងាយហើយតែវាអត់អីទេព្រោះកីឡាវាធម្មតាសម្រាប់ខ្ញុំឯងពានរង្វាន់លេខ3ដែលលោកទទួលបាននៅក្នុងប្រទេសហ្វីលីពីនហ្នឹងតើមានការលើកទឹកចិត្តអ្វីខ្លះទេពានរង្វាន់ហ្នឹងបាទពានរង្វាន់ហ្នឹងខ្ញុំទទួលបានគេហៅថាកញ្ចប់ sponsor លក្ខណៈ sponsor ពីក្រុមហ៊ុនដែលយើងទៅប្រកួតហ្នឹងគេមាន sponsor សម្រាប់យើងអីខ្លះអីខ្លះអញ្ចឹងហើយនឹងមានកញ្ចប់ថវិកាមួយចំនួនដែរលោកសាននេះគឺជានិស្សិតឆ្នាំទី3ឯនៅក្នុងសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចលោកមានឱកាសទៅប្រឡងលំដាប់ថ្នាក់អន្តរជាតិហើយទទួលបានលេខ3ខ្ញុំចង់ដឹងថាតើអ្វីដែលជាកត្តាជំរុញឲ្យលោកខិតខំរហូតទទួលបានពានរង្វាន់លេខ3នាំជ័យលាភីមកប្រទេសកម្ពុជានេះបាទកត្តាទី1គឺខ្ញុំខ្លួនឯងចេញពីចិត្តខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ខាងហ្នឹងខ្ញុំដំបូងខ្ញុំអត់ដឹងថាខ្ញុំហ្នឹងមានដងឬក៏ទេពកោសលខាងផ្នែកហ្នឹងទេដបងខ្ញុំខ្លាចឆាខ្ញុំអត់ហ៊ានទេតែដល់ពេលខ្ញុំស្រាប់តែខ្ញុំឡើងឆាដូចស្វំដូចថាសុបាយចិត្តនឹងអ្វីដែលយើងធ្វើហ្នឹងហើយបន្ទាប់មកទៀតគឺមានគ្រូសាជំរុញប៉ាម៉ាក់ថាបើកូនស្រឡាញ់កូនធ្វើចោះតែកុំភ្លេចការសិក្សាតើលោកចង់ខ្លាចជាអ្វីដែរនៅថ្ងៃអនាគតខ្ញុំចង់ខ្លាចទៅជាតារាសម្ដែងនិងជាតារាបង្ហាញម៉ូដដ៏ល្បីល្បាញម្នាក់ប្រជាជនកម្ពុជាយើងស្រឡាញ់ចូលចិត្តមិនមែនដោយសាររូបសម្រស់ទេគឺដោយសារចរិតអាកប្បកិរិយាយើងសមជាតារាដែលមានមារយាទល្អសូមអរគុណលោកសានីតដែលយកប្រកបដល់បទសម្ភាសន៍ដល់សារព័ត៌មានអេឡិចត្រូនិកថ្មីថ្មីអរគុណច្រើនលោកបាទអរគុណច្រើនអរគុណបាទ